បើមានសង្គ្រាមម្ដងទៀតខ្ញុំសូមរដ្ឋាភិបាលស្ម័គ្រចិត្តបាទជូនស្បៀងជូនគ្រាប់ឲ្យកងទ័ពនៅជួរមុខអត់ខ្លាចបងប្អូនមកវឹកបាញ់គ្នាខ្ញុំនៅតែដល់មានជ័យប្រទេសមានជ័យតានេះដូចថ្មីថ្មីនេះខ្ញុំទៅថ្មដានេះបានជួបចอមបលាំងសកម្មជនថៃនេះអានឹងមុខឌឺបាទខ្ញុំជិះឡានទៅចតនៅមុខវាហ្នឹងមកបើដល់អូវាថតយើងគ្នាវាថតយើងជ្រេងច្រាំងព្រោះកម្រឃើញជនជាតិខ្មែរណាហ៊ានទៅចិត្តវាមានជនជាតិចិនចិនទៅក្បែរក្បែរហ្នឹងព្រោះចិនវាគិតថាពួកថៃវាមិនហ៊ានធ្វើបាបវាមិនហ៊ានបាញ់វាណាហើយខ្មែរអត់ហ៊ានទេនៅឆ្ងាយ100ម៉ែត្រអីវាវានោះបាទហើយខ្ញុំទៅដល់3ម៉ែត្រវានៅលើយើងទៅហ៊ានវាជ្រងច្រាំងនៅបាទកាន់កំភ្លើងពេញហ្នឹងនៅលើក្បាលខ្ញុំហ្នឹងអត់ខ្លាចទេហើយថតអញអញថតឯងបាទថតយកយល់ថាពេលនេះរដ្ឋាភិបាលចង់ឲ្យយើងនឹងអត់ធ្មត់ចង់ឲ្យយើងនឹងបន្ធូរបន្ថយភាពតានតឹងប៉ុន្តែវាធ្វើចិត្តមិនបានបងប្អូនធ្វើចិត្តមិនបានវាឈឺចិត្តពេកខ្ញុំថតចឹងទៅខ្ញុំខ្លាចកូនខ្មែរភ្លេចឲ្យយើងចងចាំទាំងអស់គ្នា ទឹកភ្នែកជាយដែនរាប់សែនដំណក់បន្តស្រក់ខងចិត្តស្ដាយដីសៀមចូលឈុងឆាយកាយប្រឡាយថ្មីស្ទើរស្រក់ឈាមខ្សៃថ្ងៃជួបរឿងពិតបើកភ្នែកកាលណាបន្លាលួងរំអនិច្ចាភូមិខ្ញុំដូចឃ្មុំរំរិតដីស្រែអំពកគេអ្នកម៉ែពិតប្រែជាគ្មានសិទ្ធកាន់កាប់រក្សា